ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាប់ហើយមកជួបគ្នាជាថ្មីនៅព័ត៌មានមួយដែលមានចំណងជើងថាច្បាស់ការហើយទីបំផុតភរិយាលោកសុវណ្ណរទ្ធីបានចេញមុខធ្វើការបកស្រាយហើយចំពោះរឿងរ៉ាវទំនាស់ឈានដល់ការប្រកាសលែងលះគ្នាចាកាលពីប៉ុន្មានថ្ងៃមុននេះមជ្ឈដ្ឋានមហាជនក្នុងបណ្ដាញសង្គម Facebook យ៉ាងច្រើនបានមានការភ្ញាក់ផ្អើលនឹងងឿងឆ្ងល់ជាខ្លាំងខណៈដែលលោកសុវណ្ណរទ្ធីអគ្គនាយកសារព័ត៌មាន TVFB ចាបានបង្ហោះរូបជាមួយភរិយានៅលើទំព័រ Facebook Page ជាផ្លូវការរបស់ខ្លួនអមជាមួយសាររៀបរាប់យ៉ាងដូចនេះថាស្អែកនេះខ្ញុំនឹងគាត់គឺបានលែងលះគ្នាដោយការព្រមព្រៀងចឹងហើយបងប្អូនគ្មានអ្វីត្រូវឆ្ងល់ទៀតឡើយមូលហេតុមកពីខ្ញុំគ្មានពេលសម្រាប់គាត់ទន្ទឹមនឹងរឿងរ៉ាវមន្ទិលនេះដែរការពេលល្ងាចម្សិលមិញនេះភរិយារបស់លោកសុវណ្ណរទ្ធីបានចេញមុខធ្វើការបញ្ជាក់យ៉ាងច្បាស់ថារូបនាងជាមួយស្វាមីមិនមានបញ្ហាអ្វីជាមួយគ្នានោះទេហើយចំពោះការផុសទាំងអស់នោះក៏មិនមែនជាស្វាមីរបស់នាងជាអ្នកផុសដែរគឺរូបនាងជាអ្នកសរសេរនិងផុសតលក្នុងនោះដែរអ្នកនាងសុជាតាភរិយាលោកសុវណ្ណរទ្ធីក៏បានបន្តទៀតថាអ្វីដែលរូបនាងផុសនេះគ្រាន់តែចង់ដឹងថាតើរឿងលែងលះរបស់គ្រួសារគេតើមានការចាប់អារម្មណ៍ខ្លាំងឬយ៉ាងណាខណៈដែលរឿងសង្គមជាច្រើនមិនមានអ្នកអើពើនិងមានគ្រោះទឹកជំនន់មិនសូវមានអ្នកចូលរួមខ្វល់ខ្វាយនោះចាអញ្ចឹងតាមពិតទៅគាត់អត់មានបានលែងលះអីទេចាគាត់អត់មានបញ្ហាអីជាមួយគ្នាទេបងប្អូនចាកុំយល់ច្រឡំអីចាអញ្ចឹងតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណបងប្អូនទាំងអស់គ្នាចាជាចុងក្រោយសូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តបន្ទាប់ពី Channel នេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា